ចាសសូមគោរពជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនេះខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាញញឹមស្រស់ណាស់ប្អូនប្រុសលោកយាយអាយុ78ឆ្នាំដើររុញរទេះឲ្យចៅប្រុសពិការដើរសុំទានគេតាមផ្លូវពេលបានជួបឯកឧត្តមពូចម្រើនប្អូនប្រុសញញឹមយ៉ាងស្រស់ដែលបានចាសតាំងពីឯកឧត្តមគូចម្រើនមកកាន់តំណែងនៅខេត្តព្រះសីហនុមកមានបងប្អូនជាច្រើនមានការសប្បាយចិត្តក្រោយពីបានឃើញសមិទ្ធផលជាច្រើនដែលលោកបានផ្ដល់ជូនប្រជាពលរដ្ឋមិនថាផ្លូវថ្នល់ប្រព័ន្ធលូនិងបញ្ហាសំរាមដែលមានពាសវាលពាសកាលនោះទេគឺលោកបានកម្ចាត់ចោលបើយោងតាមគណនី Facebook ប្រជាជនខេត្តព្រះសីហនុបានបង្ហោះសារថាកុមារាពិការអង្គុយលើរទេះរុញជាមួយលោកយាយអាយុ78ឆ្នាំដើររុញរទេះឲ្យចៅសុំទានជួបនៅវាលរែងអញ្ជើញគាត់រួមតុពិតជាគួរឲ្យសរសើរណាស់និយាយមិនកើតតែខំប្រឹងបញ្ចេញពាក្យអរគុណសុខភាពល្អបាយមកដល់ពូពិសាបាយល្ងាចនេះទៅមើលផ្ទះគាត់និងសម្ភារៈទៅខ្លះសង្ឃឹមថាមានអ្នកចូលរួមនៅភូមិសំរងក្រោមឃុំសំរងស្រុកព្រៃនប់ខេត្តព្រះសីហនុឯកឧត្តមគួចម្រើនថ្ងៃទី24ខែសីហាឆ្នាំ2019ចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា